ថាបងបងដឹងហើយបានឮព័ត៌មានហើយប៉ុន្តែបងបងនៅតែចង់ដឹងព័ត៌មានពិតប្រាកដតែមកមកនៅថ្ងៃនេះដដែលអញ្ចឹងគឺបាត់ក្នុងនាមអាជ្ញាធរខេត្តចង់ជម្រាបជូនថាភាគីថៃឯងអ្នកបង្កហេតុនេះមិនមែនខាងកម្ពុជាយើងកម្ពុជាយើងអត់ដែលមានប្រកាន់ជាបំណងបិទច្រកពេលណាទេប៉ុន្តែភាគីថៃបានប្រកាសយប់មិញគឺតាំងពីយប់តាំងពីរសៀលម្សិលមិញបាទគេចេញព័ត៌មានទៅជូនទៅដល់កងកម្លាំងគេតាមព្រំដែនហ្នឹងគឺមិនមែនតែខេត្តបន្ទាយមានជ័យព្រំដែនថៃកម្ពុជាមាន7ខេត្តហ្នឹងគឺគេបិទទាំងអស់បាទដល់ម៉ោងនេះគឺបិទទាំងអស់កន្លងមកយើងឃើញពុកម៉ែបងប្អូនតែមកចាំកន្លែងនេះភាគីថៃបានម៉ោង8យើងបានម៉ោង9រហូតដល់ម៉ោង8នេះគេនៅស្ថានបានដែរអញ្ចឹងបញ្ជាក់ជូនថាពីពេលនេះទៅគេប្រកាសបិទច្រកព្រំដែនទាំងស្រុងអញ្ចឹងសូមជម្រាបជូនពុកម៉ែបងប្អូនអឺមិនបាច់មកទីនេះទៀតទេនៅពេលដែលមានការប្រែប្រួលយ៉ាងណានោះយើងខ្ញុំនឹងផ្ដល់ព័ត៌មានទៅតាមលោកអាបាក្រុងដើម្បីជូនដំណឹងដល់បងប្អូនបន្តទៀតហើយយើងកំពុងតែធ្វើការសម្របសម្រួលចំពោះបងប្អូនដែលនៅផ្សារលងគឺនេះតែធ្វើម៉េចដើម្បីប្រកបចង់មកតែឲ្យគាត់មកបានពីយើងពុំធ្វើការជាមួយគ្នាហើយបាទនេះសូមជម្រាបជូនពុកម៉ែបងប្អូនប៉ុន្តែដល់ឡែកកូនសិស្សដែលប្រចាំថ្ងៃចេញចូលនោះគឺយើងអនុវត្តប្រចាំថ្ងៃដដែលគឺអនុញ្ញាតឲ្យកូនកូនមកចូលរៀនដដែលម៉ោង6ពីថៃបើកហើយម៉ោង5ល្ងាចគឺត្រឡប់ទៅវិញបាទនេះចង់ជម្រាបជូនពុកម៉ែបងប្អូនចឹងបាទហើយសូមកុំថៃមករងចាំមួយទៀតបាននេះថាថៃប្រកាសបិទដោយឯកតោភាគីហើយមិនមែនតែប្រយប៉ែតទេគ្រប់ច្រកទាំងអស់ទូទាំងព្រំដែនកម្ពុជាថៃបាទសូមជម្រាបជូនប៉ុណ្ណឹងបាទសូមអរគុណណាបងបាទអរគុណ។